អូខេសួស្តីអ្នកនរគ្នាថ្ងៃនេះមករីវ្យូទ្រីងនៅកាមូមុននឹងខ្ញុំរីវ្យូទ្រីងទាំង4ហ្នឹងយើងទាំងអស់គ្នាទៅមើលទីតាំងហើយនឹងប្រភេទទ្រីងទាំងអស់គ្នាអូខេ Let's go កាមូសំស្វាគមន៍នៅថ្ងៃនេះគឺជាទ្រីងទាំង4ដែលខ្ញុំនិយាយមុនហ្នឹង Golden Soft Egg Yolk Lava ដែលជាភេសជ្ជៈថ្មីហើយរសជាតិវាយ៉ាងម៉េចដែរតោះយើងសាកទាំងអស់គ្នាមានរសជាតិបង្គាប្រែយ៉ាងឆ្ងាញ់អញ្ចឹងថាប្លែកពីទ្រីងផ្សេងខ្ញុំស្គាល់ញ៉ាំពីមុនឆ្ងាញ់ខ្លាំងអូខេឥឡូវចូលដល់ទ្រីងទី2ទ្រីងទី2ឈ្មោះអីតែអ្នកទាំងអស់គ្នាដឹងអត់ Premium Matcha Milky ហើយចំពោះស្គរយើងអាចវាមានស្គរពី125 175និង25អរគ្នាព្រោះទាំងអស់គ្នាជាឡើងមានរំថាខុសពីទ្រីងផ្សេងហើយវាអត់ផ្អែមពេកហើយក៏មិនសាបពេកដែរអូខេចូលដល់ទ្រីងទី3ទ្រីងទី3អ្នកគ្នានឹងឈ្មោះអីរសជាតិមួយទៅឡើងអានេះគេវ៉ាវគុតវាឡើងនេះមែនតើអូខេចូលដល់ទ្រីងទី3ខ្ញុំនឹង review ឲ្យអ្នកអស់គ្នាហាមលេបទឹកមាត់ណាលេបទឹកមាត់វ៉ាវគុតណាស់ឡើងស្លាប់ហ្មងគុតមកញ៉ាំយើងក្លុកវាឲ្យចូលជាតិហើយត្រីមួយនេះឈ្មោះគូរូជីស៊ូប៊ូលីធានាថាភាសាឲ្យនឹងជក់ចិត្តដិតអារម្មណ៍ដូចស្នែងគេដំបូងមីឡូម៉ាម៉ាន់ម៉ាឡាវ៉ាក៏លើឈ្មោះដឹងថាវាមានរសជាតិមួយទេថាវារសជាតិដូចមីឡូហើយខ្ញុំសូមទាំងអស់គ្នានឹងអាចសែកវាសិនក៏បានឬក៏មិនដឹងថារសជាតិវាយ៉ាងណាយ៉ាអានេះខាងក្រោមវាហ្នឹងគឺតែជាតិមីឡូទាំងអស់ហើយជាតិនឹងមីឡូហ្នឹងគឺគេមានម៉ៅរបស់គេបើសិនជាវាហួសម៉ៅគេនឹងដូរមីឡូនឹងចាញ់យើងយកមីឡូថ្មីយកមកដាក់អូខេ
អូយឆ្ងាញ់ខ្លាំងអាចមកសាកបានឬកមូលើលើផ្លូវប៉ាស្ទ័រអូខេឥឡូវការរីវីវត្រីងរបស់ខ្ញុំត្រូវបានចប់ហើយចង់សួរអ្នកគ្នាថាតើអ្នកគ្នាចូលចិត្តត្រីងមួយណាជាងគេទាំង4ត្រីងហ្នឹងអាចជួយខមមិននៅក្នុងខាងក្រោមវីដេអូទាំងអស់គ្នាអូខេណាសម្រាប់ខ្ញុំចូលចិត្តរសជាតិមួយនេះអូខេបាយបាយ